ក្នុងការនេះផងដែរខ្ញុំបានសូមជម្រាបការទទួលបង្កេតជាមួយនឹងក្នុងបេក្រោមដែលបានបន្តដំណើរការកប់ជាមួយនឹងI'm going to go to the hospital.